อัลลัพกะยะสู่พระองค์ថាតើធ្វើដូចម្ដេចដើម្បីដឹងបានទ្រព្យសម្បត្តិព្រះអង្គសម្ដែងថាឧទ្ថាតាភិបទេតនឹងបុគ្គលប្រឹងប្រែងប្រកបការងារដោយមិនខ្លាចនឿយហត់កុំអោយអន់ជាងស្មៅគឺមិនយល់លេសថាក្តៅពេកតិចពេកហត់ពេកឃ្លានពេកស្រេកពេកកុំយល់ឲ្យពេកពេកនឹងបដាក់ខ្លួនប្រឹងប្រែងឲ្យអស់ពីសមត្ថភាពគឺប្រកាសជារត់ទ្រព្យបាន ប៉ុន្តែអញ្ចឹងបងមានថាទុកបនព្រះអង្គបានទ្របណាប៉ុន្តែឡើយយើងមើលពជាបរតខ្មែរយើងនៅក្នុងស្រុកហើយតែស្រែអង្គុយលេងបៀជុលមន់សុថាបានធ្វើតាមប្រពុតអត់វាសំតក្រចុះហើយអញ្ចេះទៅវិញទេណាមិនមែនប្រពុតបដៅឲ្យក្រណាយើងមើលប្រយោជន៍បច្ចុប្បន្នមិនមែនឲ្យចូលវត្តហ្មងណាប្រយោជន៍មាន 3 ថ្នាក់ក្រោមឲ្យបានល្អឧទ្ធានសម្បត្តិប្រឹងប្រែងរកទ្រព្យសម្បត្តិសំបីនិយាយថាអ្វីៗវាមិនទៀងវាប្រែប្រួលងាប់ទៅយើងមិនបានតែហ្នឹងចំណុចក្រោយបានបងនិយាយដំបូងឡើយគឺឧទ្ធានសម្បត្តិការប្រឹងប្រែងរកទ្រព្យសម្បត្តិគឺប្រឹងហ្នឹងមិនធ្វើលេងៗគឺប្រឹងណាឲ្យប្រឹងណាបងមានតែសរសើរខ្ជិលណាក្នុងបរាពវៈសូត្រ អ្នកដេកច្រើនមួយនិយាយច្រើនមួយនឹងអ្នកអត់ព្រួយអត់គិតប្រឹងប្រែងអ្នកខ្ជិលយោអស់មិនមានខ្នាក់ខ្នែងខឹងច្រើនសម្ដែងឲ្យគេឃើញបានសត្វវិញនេះខ្ជិលនឹងវិញនេះមុនគេអានោះអញ្ចឹងក្រនឹងទំនួងជាក្រតាំងពីក្រធัวម្លេះបែរជាមកពីក្រធัวឲ្យបានក្រទ្របនោះហើយបងថាស្អីដែលជាប្រធាននៃសេចក្តីវិញ្ញាណអបាយមុខឥទ្ធិថុតតោសរិថុតតោអខថុតតោគេណាល្បែងស្រីល្បែងស្រាល្បែងភ្នល់ បាបប្រមិតសែកគប់មិត្តអក្រក់រាប់ទៅមានប្រមួយទាំងអស់ដើរលេងប្រេះផ្ដាសមហោស្រពសិតតែបាយមុខទាំងអស់ហើយយើងមានស្អីទៅវត្តទៅតរំហ្នឹងឥឡូវមានទស្សនៈធួយណាវត្តនៅស្រុកខ្មែរអត់មានធុងបាសគ្មានមនុស្សទៅវត្តទេសួតអួតខ្លួនឯងកាន់ពុទ្ធសាសនាទៀតគេថាអ្នកកាន់ពុទ្ធសាសនាស្រុកខ្មែរ 90% អញ្ចឹងវាទៅដល់កន្លែងវិន័យមួយបាត់សារៈធុតៈហ្នឹងព្រះពុទ្ធសាសនាគឺជាអ្វីព្រះពុទ្ធសាសនាមិនមែនផ្លាកទេអញ្ចឹងសូម្បីកណៈបកក៏ដោយស្អីក៏ដោយល្អមិនមែនដោយសារផ្លាកទេគឺអត្តន័យរបស់វាសម័យប៉ុលពតគេដាក់ថាសង្គមកម្ពុជាប្រជាធិបតេយ្យឈ្មោះពីរោះណាយកប្រជារាស្ត្រជាធំតែវាមិនមែនល្អត្រឹមឈ្មោះទេគឺល្អការដឹកនាំហ្មិចគោលនយោបាយហ្មិចនេះទៅជារឿងពិតប្រកប អញ្ចឹងព្រះពុទ្ធសាសនាមិនអាចឲ្យយើងល្អដោយគ្រាន់តែយើងនិយាយថាខ្ញុំជាបុឌីសខ្ញុំជាពុទ្ធបរិស័ទមិនល្អត្រឹមប៉ុណ្ណឹងទេព្រោះថ្នាក់នៅក្នុងពុទ្ធសាសនានឹងដែលចូលឲ្យដល់មាន3ទី1បរិយត្តិសាសនាសិក្សានៅមេរៀននៅអវត្តនៅព្រះធម៌ដែលព្រះអង្គបានសម្ដែងហើយសិក្សាឲ្យចេះសិនមុននឹងថាវាមិនមិនចេះសិនរៀនថ្នាក់ទី1ទៅរៀនអញ្ចឹងល្មម ទីពីរបដិបត្តិសាសនារៀនចេះយល់ស្គាល់ដឹងហើយយកមកបដិបត្តិពាក្យថាបដិបត្តិហ្នឹងយើងចាប់អារម្មណ៍ថាទៅអង្គុយសមាធិមកបដិបត្តិនេះព្រះអង្គសម្ដែងថាឧទ្ធានសម្បត្តិត្រូវប្រឹងប្រែងហ្នឹងហើយបដិបត្តិប៉ុន្តែជាប្រយោជន៍បច្ចុប្បន្នសាសិលអីជាដើមហ្នឹងប្រឹងប្រែងរួចទ្រព្យសម្បត្តិបានមកហើយស្អីទៀតអរខៈសម្បត្តិត្រូវថែរក្សាទ្រព្យសម្បត្តិហ្នឹងឲ្យល្អសមជីវិតាចាយវេរនឹងកុំភ្លើតភ្លើនតាមចំណង ត្រូវចេះគិតគូរចេះបែងចែកកូនប្រពន្ធចិញ្ចឹមមាតាបិតាត្រូវទុកចំនួនខ្លះសម្រាប់មុខរបរអីអីបងប្រាប់ហ្នឹងរៀនអត់ប៉ុណ្ណឹងហើយដើម្បីរក្សាជីវិតហ្នឹងឲ្យបានល្អក្នុងការរស់នៅយើងត្រូវមានមិត្តភក្តិត្រូវមានទំនាក់ទំនងល្អបងសម្ដែងយ៉ាងទៀតថាកល្យាណមិត្តតាប៉ុន្តែមនុស្សដែលយើងរាប់អានត្រូវតែរាប់អានមនុស្សល្អមិនបងឲ្យយើងទៅបិទភ្នែកអ្នកឯងណារស់នៅសង្គមគឺត្រូវការមនុស្សស្គាល់ มันจังป้องปราบอ๋อให้นี่ជាប្រយោជន៍បច្ចុប្បន្នជាប្រយោជន៍បច្ចុប្បន្នឥឡូវយើងមើលជាប្រយោជន៍ខ្មែរយើងមកធ្វើតាមអត់វាសំតក្រហើយទាំងអ្នកវិញ្ញាណខ្ញុំស្ដាប់កាសែតអាត្មានៅមនីសតាបានដឹងញោមម្នាក់គាត់ធ្វើការនៅចិត្តអ្នកធំនៅធំគាត់ធ្វើការធំគាត់និយាយគួរចង់សើចគាត់ថាពេលធុញទ្រាន់នៅនោះគាត់មកអាមេរិកគាត់គិតថាមកនឹងឡើងបុណ្យសម្បើមគេជួនមកថាបានមកអាមេរិកឡើងបុណ្យសម្បើមគាត់ថាឡើងមែនមកដល់នេះ
ពីបីម៉ោងហើយយកទៅផឹកកាហ្វេលួចជាតិរហូតគាត់ថានឹងទៅចូលបរោពីបីម៉ោងអញ្ចឹងចេញមកផឹកកាហ្វេអីលេងអញ្ចឹងណា
ហើយយើងមើលមកក្រសួងមកក្រសួងយើងមើលដឹងម៉ាក់ដឹងថាឈ្មោះមនុស្សធ្វើការសឹងតែរាប់រយអ្នកទៅធ្វើការពុតប្រកាសតែ4-5នាក់ទេរឿងអីគេមិនក្រអ្នកខ្លះកណិតឲ្យមានឈ្មោះជួរមនុស្សធ្វើការហ្នឹងកណ្ដឲ្យមានឈ្មោះនៅក្នុងហ្នឹងហ្នឹងវាក្រអើយមានប្រឹងប៉ុណ្ណឹងមានប្រឹងឲ្យអស់ពីសមត្ថភាពណាវាមិនក្រហើយតែបន្តពុតសាសនាតាមពុតសាសនាពង្រៀនរឿងសិលសូម្បីរឿងលួចមួយចុះមិនបងពុនក៏ឈ្មោះតែដាច់សិល
ដើរតាមផ្លូវដើរតាមផ្លូវហើយជួយយួររបស់បងប៉ុនគេគិតពុនដើរផុតតែពីហ្នឹងត្រូវបរាជិកហ្មងព្រោះលួចពុនគេអញ្ចឹងអាលួចពុនគេហ្នឹងគាត់ដាច់សិលដែរចាំបានព្រះអង្គថាច្បាប់នៅក្នុងចិត្តនេះវាច្បាស់លាស់ណាស់វិញ្ញាណខ្ញុំបើកផ្លូវនៅនេះអញ្ចឹងឧទាហរណ៍ថាភ្លើងស្តុបបើសិនជាយើងក៏ហោះមិននៅទៅទៅបើបលិះឃើញត្រូវអស់ហ្មងហើយនៅពេលដែលបលិះមិននៅហើយយើងលួចទៅហ្នឹងលួចគេប៉ុណ្ណឹងហ្មងដាច់សិ
ຈັ່ງຊິເຈດີອໍາເມຣິກອັດຄັນພຸດສາສະໜາຈານະປົ້ນຈະຊິບັບເກຄືຖືສຸດດຽງນຶງຈະບັບອອງໃຫ້ເຈິງອີ່ນໍກົມອ້ອຍຕາປະລີຄືຍໃຫ້ເລື່ອງອີ່ເວມັນສະຫຼັບເລື່ອງໃຫ້ດອລາເປລການຈັງໄຮບົກຄືສະຫຼັບຢູ່ຢູ່ນໍາຄືປະເດປະດາໂຕສູດມົນດອກຄູຊິບັບມັນປ່ວມປົງຣັງໂຕນໍາຄືດອກຄູເຖົາຈະຄມັກເກອັດມີໃຫ້ພໍໄລສໍຫມອງ นั่นไงให้พระองค์ทาโทษได้มีโอปการะจรานได้ทายรสายืนจิมมนต์ดอกปิเศษนะคือสติสัมปชัญญะมีสมารถใดเพื่อไว้ก็มีสมารถใดประหยัดประหยายนี่ให้จิมมนต์ดอกประสาจะมีเรื่องกับปลายมุ้ยคือจะสมลูกตาสลอยตึกไอ้ลูกตาออยยนออยสายกับทาเมาเมนไอ้จิโมโตปูอุนใส่ใส่มาเอาเปล่าโปรโจลันงอบัดไอ้บันมาได้นั้นไปชกสอบโกนไอ้หายตัวเรื่องลูกตาไอ้ลูกตานะมาสอยตึกออกแผลเมินนะ ไอ้ท่าโกนกันนะมีสไลซูสไดไอ้ไม่เจ้าสลับบ้านได้ไอ้ไม่บันสลับจีโมโต้เลื่อนอัดเออวิจีเลื่อนอังโลตาทางแบบไอ้นะไอ้บันโลตาทางมาไปพลิกปรับท่าบารมีโยนอัตมานั่งช่วยบ้านถมกงโตฮาสับเต้แต่โดนดอลแปดเก้ามารวยเลยโลจิงบ้านไอ้ ยังเกิดมาเป็นเมียนไซนังกาประหยัดนั้งไม่เนี่ยยังส้มกับเมียนตุตะแทะนิยมยังโดยเปย์ยังนะทอมโมเอาสัตว์เห่าปองตุกโทจีเอาสดปนแต่เอาสดนะตุใบยังเมียนมาตู้นกนงเตะระบายยังกระดอยปลาสั้นใบยังมันดังวิธีปลาเวียสุดท้ายยังบานจีอัดอัดเต้ตุใบจียังเมียนมาตู้นกนงเตะกระดอยยังปลากระดอยไตใบยังปลาอัดดังมุกเวีย เดี๋ยวเขาจะเจตเรียนเต้าเจตโยตโซนในโซนนั่นแต่ประเทศธรรมดาจังตั้งนะวิอัดช่วยเด้โดยอันเลิศนั่งโดยทัวบางสกอลทมทมผมเปิลเมย์ไอ้กี่อันโยมเรียนไอ้กี่โยตโซนดอกรัวคือข้ออัดข้อปีเอาไว้ได้ปองปรียนอัดปองปรียนประเดี๋ยนอ่ะเกาะสลาทอมีประเดี๋ยนท่าอ่ะเกาะสลาโทนี่กี่ทัวกู้เหลี่ยบองปรับจังอ่ะทัวอ่ะเกาะสลาไฮนาทอมีทัวเท่าเทียบกี่ทัวกู้กี่เวียงกู้เหลี่ยบองปรับจังอ่ะประเดี๋ยนอัดได้ปุ๊บแต่เอาโลกโซนเอาแต่
bon mùi nút ôi lô sốt đỏ ọt chẳng hạn lộn chụp một bơm mê xa vên vên nhở chóp mong đập tì trầm nè nghe hãy bán cái xua thơm à tớ bác lẹ lơ nè nà lô ọt bái nông hó mên lơ nè ôi sốt đấy tô lẹ lơ lô nâng thơm hông bố dương tu ông chỉ nẹ đặc nông kê nè nghe tam kê có mong mấy chứ mặt mát tay anh ta bạp lô tầng lai chân tử tê xa ai cơ đôi trâu tăng chất chỉ nẹ phần dô kê đặc nông kê có mọi kê đặc chứ mò thế cái tu tu u tu ông nó sẽ mẹp tê xa nè phép kê hay tao cũng phê cái này ố bạp ngọp ở lô sâu thật thầm mê nè mọc bì lô nâng anh ọt phồm bèm xong tao ọt bài cho mọi ban kia mà than tích thật thần mơ nghi lô cũng tích cả ban này phúa ai văn bị chờn bằng school nó bị chờn à mà hạ bằng school nó nè đặc mà là mọ nô lô ta thơ ai kia khăn chụp sốt cả đá tí khai bị ọt ban tà mơ nè thầm anh dây đường ấy mấy đường cro nè nghe bà dân bình nất tứ mình mến cro pro can bộ phật sát nát tế cứ cro ca pro tế bát cro ca riêng sốt cro ca yol đăng pro tài khoa ca yol đăng năng hơi ban tự chi chôn khmai dân trừ lục rù bọc chờn nè lục rù bích nô lục rù lập bầu nô lục rù lục ngôn nô
ហើយនឹងហើយបើសិនជាយើងរៀនពីហេតុផលកម្មផលអវិជ្ជាបាស់មើលពីណាបោកយើងកើតរបៀបអ្នកជាបាស់ញញុំដូចឧបាសកម្នាក់ព្រះសម្មាសម្ពុទ្ធមកសំដែងធម៌អំពីត្រៃលក្ខអំពីភាពមិនទៀងជាទុក្ខជាអនត្តានៃសង្ខារធម៌ទាំងអស់ដែលមានការកើតឡើងគឺជាបាស់លាស់គាត់បានសម្រេចសោតាហើយជាបាស់ហ្មងស្រាប់តែពេលនោះព្រះអង្គនិមន្តទៅមេម៉ៅនិមិត្តខ្លួនធ្វើជាព្រះសម្មាសម្ពុទ្ធបកមកវិញ ធ្វើជាព្រះអង្គព្រះអង្គទៅវត្តណាព្រះអង្គក៏ជ្រាបដែរមិនបានព្រះអង្គមិនមកវិញដែរព្រះអង្គទុកចិត្តឧបាសកនឹងថាទស្សនៈមេធ្វើមិនក៏ប្រឡំគាត់អត់បានបានព្រះអង្គខ្ជិលមកជួយដោះស្រាយធ្វើជាព្រះអង្គនិមន្តមកវិញស្រាប់តែគាត់ទៅទទួលដំបងក៏អត់បានគិតចានណាទេទៅដល់និមន្តព្រះអង្គទៀតថ្វាយអង្គមថាបើពិតព្រះអង្គដល់ចម្រើនតើព្រះអង្គមានអ្វីត្រូវប្រាប់ទូបង្គំទៀតឬបានមានដែលនិមិត្តធ្វើព្រះនឹងថាម៉េចបាសកមិញអាត
ແລະបន្តតាមពិតអញ្ចេះទេរបស់ខ្លះទៀងរបស់ខ្លះមិនទៀងរបស់ខ្លះសុខរបស់ខ្លះទុករបស់ខ្លះទីខ្លួនរបស់ខ្លះមែនខ្លួនចេញប៉ុណ្ណឹងមកទោះបីជារូបជាប្រពុតក៏ដាក់ដៃចុះសុខសុភមកនិយាយចឹងក៏មិនយល់មួយអញណែឯងនេះមិនប្រពុតទេមេរហ្មងប៉ុន្តែរូបនៅជាប្រពុតណាអញ្ចឹងបានព្រះអង្គសម្ដែងថាយោធម្មមានបសតិសោមមានបសតិអ្នកណាឃើញធូនអ្នកនឹងឃើញតថាគតក៏និយាយមកខុសក៏ដាក់ដៃចុះហ្មងទៅប្រពុតមិនអញ្
mến mến có khmer yên co tờ quên bà tử nít chị bà chẳng á nhẹ nhóm có chanh bao kê tờ kê thuật đi dô mò khá kê tha kê tốt đó than cây la kê tốt đó nâng hói mình riêng thua bảo ông với xong tờ chanh bao kê cho anh nè em rịch ní mà nè tam nhẹ nhóm nó càng đang dễ bảo thma khả nà chanh bao kê môm tờ đăng khốn ốc cũng bờ mơn đó là dô lúc đẹp nà cả thân kì cả họ tha dô tờ vê ôi bà chì cả bụt cho bởi dương riêng thô bảo ông bảo ông thay cả thân cứ sang cả tiền cứ chỉ tiền thôi chúng phụ sang dễ bà chì cả bụt vì cô ấy ở sân nào chứ bóng nè chẳng kì bảo dương bàn mệt màu bì kì bà kì bảo tế cứ màu bì dương miền thô bay là nguồn chắc chưa lộp luận bay nè cứ dịch thô để kì bảo bàn lộp luận mấy đôi mà nẹ nào mà rịch năng này bảo bàn chả nào nẹ mà rịch năng phóng từ cả lại nâng kì tha nên là chinh bà mạng bì mơ nè bay mơn tà lè đấy cứ trâu bàn tầm này thì bà mùi nó bà ẩn. Quất sốc chất ó ha hay quất chư phong ấy phong thà kì mơ chia ấy đào viêm chia viêm ấy youtube can ó lôi tâu ó ọt khơi nhảy có lại chưa bắt nạp để ngục tâu nó công bị nạp hẹp bắt mình snap tâm mỏng đào về đăng luôn mà vĩnh lục mùi lục nơi ở mùi con nơi đi ạ này nằm quạt ở quạt thuộc bồn vĩnh hình cả nó từng đi lục dễ hẹp lục than được khơi này nó quạt đăng hay quạt vô la thì bao sao phần buông thật đăng hay nó bị bay mơn đời chân tới cọt bờ bùn, à lục bờ bùn phơi sả lại khem nhảy điên, này mình bon bật bờ cát, chui sừng cua mà nước, ấy chẳng hạn nè, ấy lục sừng khem thật kề nổ ở bị bay mớn đấy mấy cọ ban mờ đây này, đầu về tháng mới cả nay vô cho ba là cứ thở bon thầm thở bên, đã hết lâu tháng, ấy mà để chở vô tập pì rồi, à chui bờ đây bờ đá nó ở bay mờn, ban là tham à thà tây o tư. Rõ bọc môn á, quạt ọt thuốc bọn này, quạt tụt đô tầm này anh ta. À bây, bị bây mơn môn á, quạt mấy thuốc bọn thế. Quạt tụt đô tầm này, quạt tụt tinh tầm này nâng. Đôi bốc ở lùi tụt tinh tầm này, sọc mai chắc nà, tì ho. Thế đô mến đô vô tầm này, nước vô tầm này, có bài bọn nó. Thế à, bây rồi ní, cứ chịu bọn đọc bất bọc quạt, bố quạt ọt bạc nà ấy tê. Cứ chân lọ bất bọc quạt, bố quạt trong đô bà này, ní bọn bất bọc quạt, hát nó mô tầm này thơ. Bạch đọc bây rồi tầm rồi có vô ta. Ní cứ bọn bất bọc quạt. Thôn thiên về trường miền bì xây cả đời. Thôn thiên trọp xâm bát nâng thôn thiên mà nụ. Hay bọn xâm đánh thay mấy. Mà nụ đầy miền khuôn anh chỉ tì bưng bất bạc cọt. Cứ mà nụ đầy miền bà nhà. Mà nụ đầy sự trâu khuôn anh bất bạc cọt chiêng. Sự trâu na tầng ọ cứ khuôn anh chỉ mà nụ lùng ngôn. Bọn xâm đánh chăng á. Hay bất ọt dân cực mở. Bởi dân chỉ mà nụ lùng ngôn ọt đăng ấy hay cực bọc ấy na có bán này. Tại mà nụ đầy miền khuôn anh chỉ tì bưng bất thay át ta hay át ta nào nê thao nâng mên. Ô bưng khuôn bưng khuôn lùng ngôn bưng cá thế ná. Cứ ao ắt tiếp từ lớn này nè miền bắc nhá, xong bây từ chiều bắc hay ai đọc luôn ai ở ruộng bị sịt đầy tóc bàn, nhé, nè ai nè ắt ta hay ắt ta nào nè tháo cứ nè giấy chấm bút mà nốt để miền bắc nhá, hay bây giờ ắt riêng ắt đáp ấy so, tranh bao kê tầm rộng tận đằng năng, chẳng hạn riêng cro năng mấy cro, ta riêng xịt cái chiết mà mộc thì, xong bây ta riêng cái bao nó cro đây, cái mai, nhà nhôm sau đằng nó lúc lực chẳng này,
ម្ដងកពុរិស័ព្ទចេញមកស្អីស្អីស្អីថ្មដល់ប្រាប់មិនស្ដាប់ទេនឹង អ្វីដែលជាមង្គល32ប្រការក៏អត់នាំគ្នាធ្វើវិនិច្ឆ័យ12កងនេះដែលព្រះអង្គសម្ដែងថាសត្វតែជារឿងវិនិច្ឆ័យយើងនាំគ្នាធ្វើក្រនឹងវាសមហើយហើយចុះនោះអាមេរិកមិនក៏គេមានយើងមើលមើលធ្វើការយើងមើលធ្វើការវិញធ្វើការមិនហ្មងហើយសម្រាប់ធ្វើអេលអត់ឃើញដោយព្រះអង្គសម្ដែងថាអត់ថាតាវិនធៈទេធៈណាំងការប្រឹងប្រែងដោយមិនខ្ជិលច្រអូសគឺប្រកាសជារត់ទ្រព្យសម្បត្តិបានត្រូវអត់ ហើយយើងមកដៅធ្វើខ្សែម្ដងងើបមកវិញដើរជុលមន់ក្រអត់វាសំតក្រអញ្ចឹងហើយមានពីណាមកធ្វើអីអហើយដៃនៅអ្នកខ្សែក្រជិះអ្នកផ្សារមិនក៏មានមើលមើលតាំងពីព្រលឹមគេរៀបអីវ៉ាន់តាំងពីព្រលឹមនោះសុខខ្មែរវាមិនមានតែក្រទាំងអស់ណាប៉ុន្តែគេអ្នកមានហ្នឹងមើលការងារគេមើលហ្នឹងហ្មងបួនម៉ោង 5រើបងើបឡើងរៀបអីវ៉ាន់ណាពេលនេះសំបីកូនគេទៅរៀនអញ្ចឹងរៀនហើយមកវិញពឹបពឹបពឹបជួយលក់ដូរអីអញ្ចឹងវាសំតែមានទ
ពួតមកដៃតេដូចគ្នាតើមិនកូនអ្នកខ្លះគេមានហើយខ្លះនៅតខថាក្រនោះមកពីក្រសេចក្តីប្រឹងប្រែងខ្វះទៀងកំណត់ខ្វះទៀងចំណេះដឹងហោដល់តែបំពេញប្រយោជន៍នឹងបានហើយទើបព្រះអង្គសម្ដែងអំពីគោដៅជីវិតយើងបន្តទៀតយើងមកដល់នេះក៏ដោយទៅដល់ណាក៏ដោយយើងមានសម្បត្តិប៉ុណ្ណាក៏ដោយសេចក្តីទុក្ខមិនមែនអស់ត្រឹមមានទ្រព្យសម្បត្តិទេឃើញទេ សេចក្តីទុក្ខមិនមែនអត់ត្រឹមមានទ្រព្យសម្បត្តិមិនត្រឹមមានប្តីប្រពន្ធទេសេចក្តីទុក្ខផ្លូវចិត្តសូម្បីតែសទ្ធិថៅកែក៏មានដែរហើយមិនបានទ្រព្យសម្បត្តិឲ្យរស់រហូតទេប្រកាសជាស្លាប់អញ្ចឹងយើងត្រូវរៀបចំជីវិតយើងឲ្យមានតម្លៃមានតម្លៃសម្រាប់អ្នកផងទាំងពួងផងសម្រាប់ខ្លួនយើងទៅបរលោកផង ប្រសិនបើយើងគ្រាន់តែថាមានទ្រព្យមានប្តីមានប្រពន្ធគឺថាប្រសើរហើយមែនទេកាលណាមានស្នេហាសុទ្ធសត្វមានអត់សត្វមានអត់សត្វក្អែកសត្វចាបសត្វរលកស្រលៀមចេះមានតានឹងអាចេះថែរសាកូនចេះអត់ចេះចេះរោគអាហារចំអែតទីសត្វចេះអត់ចេះប្រគួតគ្នាដើម្បីរស់ចេះអត់ចេះបើយើងចេះតែប៉ុណ្្នឹងគ្មានអីលើសសត្វទេ តែមនុស្សត្រូវមានធម្មសញ្ញាមួយគិតថាតើធ្វើវិញឲ្យបានជាប្រយោជន៍ពីព្រោះរាងកាយមនុស្សបើប្រៀបមួយសត្វចាញ់សត្វឆ្ងាយណាសត្វមិនបាច់ត្រូវការហ៊ីតអស់ភ្លើងដូចយើងនេះសត្វចាប់សត្វលោកមកក្រៅមិនដៃអស់ភ្លើងមករៀលពេលនេះហើយចាស់ទៅក៏មិនដែលអស់លុយរត់មករៀលដូចមនុស្សណាមនុស្សចាស់ទៅនឹងចាស់ចាស់ដែរបើមិនរៀបចំច្រើនណាមែនអត់នៅបានលុយមកហើយដេកតែចាយដេកតែស៊ីអត់ធ្វើសេចក្តីល្អអីគ្មានប្រយោជន៍ស្អីហើយស
lôi cổ cổ nâng à, cái lãnh cái đã tăng trầy tăng ấy nó nâng à, cái lãnh cái rú à, cái lãnh xuân sát á nâng à, rốt lôi ở mình được bàn tiệt chân mà nó đẹp xa chiên sát cứ thèm muối cứ tham ở sân nhà khlâm rồi bỏ mà nó cứ côn ở thua dù lẽ chân tớp mà nó trâu ca côn ở thua trâu chạy thua tiền trâu ra xa xa